កុំទុកឲ្យបញ្ហាតម្រងនោមពុកម៉ែបងប្អូនដល់ដំណាក់កាលលាងឈាមទៅនិយាយថាស្ដាយក្រោយអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែមានរោគសញ្ញាដូចជាអាសាចុកលីងលើចង្កេះឈឺខាងក្រោយខ្នងនោមញឹកនោមមយប់មយប់ដល់20ដងអស់កម្លាំងលហិតលហៃដោយសារតែរំខានទៅដល់ការគេងអញ្ចឹងពុកម៉ែបងប្អូនមួយចំនួនទៀតគាត់មានអាការៈហើមដៃហើមជើងចុកស្ពឹកពាក់ព័ន្ធនឹងបញ្ហាស្បែករបស់គាត់ស្ងួតឡើងកទួលលាស់អញ្ចឹងបញ្ហាទាំងអស់នេះហើយដែលបណ្ដាលពុកម៉ែបងប្អូនមានបញ្ហារលាកតម្រងនោមគ្រោះក្នុងតម្រងនោមខ្សោយតម្រងនោមនិងរីកកពេញប្រូស្តាតពុកម៉ែបងប្អូនកុំបារម្ភអីថ្ងៃនេះនាងខ្ញុំសូមមកណែនាំជាមួយនឹងផលិតផលរាំងសង្តេជាផលិតផលធម្មជាតិសុទ្ធ100%ពុកម៉ែបងប្អូនប្រើត្រឹមតែរយៈពេល3ថ្ងៃទៅ1សប្តាហ៍នោះបញ្ហាពុកម៉ែបងប្អូននឹងបានធូរជាក់ជាមិនខានពាក់ព័ន្ធទៅលើបញ្ហាពុកម៉ែបងប្អូនអាសាឈឺចុករយលីងចង្កេះនោមញឹកនោមទាស់នោមបាយពពុះនោមធំក្លិនពាក់ព័ន្ធនឹងបញ្ហានោមលីឡំទៅដល់ឈាមហ្នឹងប្រើរាំងសង្តេមួយថ្ងៃតែ2គ្រាប់តែប៉ុណ្ណោះនឹងធ្វើឲ្យតម្រងនោមពុកម៉ែបងប្អូនមានដំណើរការធម្មតាឡើងវិញពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់ជាវអាចធ្វើការ chat ចូល page ឬក៏ពុកម៉ែបងប្អូនអាច call មកអ្នកគ្រូដើម្បីឲ្យអ្នកគ្រូប្រឹក្សាពីបញ្ហាជំងឺពុកម៉ែបងប្អូន។